ថ្ងៃនេះគឺថាខ្ញុំដាក់1លានពេជ្រគ្នាដាក់ដើម្បីទៅចាប់យកអាឈុតកីឡាចេញថ្មីអូគ្នាថាលេងហ្នឹងគ្នាខ្ញុំដាក់តែ2000ពេជ្រឯងដាក់1លានពេជ្រមានលុយណាដាក់បើដាក់1លានពេជ្រមានលុយដាក់ដែរតែតយកប្លង់ដីត្រាំងធនាគារមកខ្ញុំប្រេងគ្នាយើងណាតោះឥឡូវយើងចូលមក claim ពេជ្រយើងទៅខ្ញុំដាក់តែ2000ពេជ្រគ្នាដាក់2000ពេជ្រសិនថាវាបានឬមិនបានព្រោះឃើញគេដាក់2000ពេជ្របានទាំងអស់អញ្ចឹងគ្នាយើងអាចឈុតកីឡាប្រហែល4ឈុតហ្នឹងតែមិនដឹងថាយើងសំណាងដូចគេទាំងអស់ទេគ្នាយើងតសាកសិនបានយើងដឹងតោះមុនចាប់យើង review account យើងមួយសិននេះ ID ខ្ញុំគ្នាចង់លេង add មកបានតោះឥឡូវយើងចូលទៅមើលឈុតហ្នឹងទៅគ្នានេះខ្ញុំស្រឡាញ់តែវាដូរលេខបានណាគ្នាអាលេខពីក្រោយខ្នងយើងដូរដាក់មកក៏បានហើយសំខាន់មានឈ្មោះយើងនៅពីក្រោយខ្នងហ្នឹងទៀតគ្នាយើងឃើញអត់អ្នកឈ្មោះអែមគ្នាយើងអើយ T4 មកកើនៅពីក្រោយអាហ្នឹងបើសិនយើងយកទៅលេងដូចលេងអាវគ្គ12 team លេងអីលេងប្រកួតលេងអីអាហ្នឹងគេ MC គេស្រួលចំណាំឈ្មោះយើងគ្នាយើងព្រោះអីឈ្មោះនៅក្នុងមានស្រាប់អញ្ចឹងហើយមុនយើងឈានទៅដល់ការចាំខ្ញុំសូមពឹងគ្នាយើងជួយ follow page ខ្ញុំម្នាក់មួយផងគ្នាហើយបើគ្នាយើងចិត្តល្អកុំភ្លេច subscribe YouTube ខ្ញុំម្នាក់មួយផងគ្នាឈ្មោះ YouTube ខ្ញុំស្រួលគ្នាយើងវាយតែ T4 មកកើចាញ់ហ្នឹងហើយយើងអត់មាន sponsor មានអីយើងមាន promote ខ្លួនឯងហ្នឹងហើយបើគ្នាយើងដឹងស្រាប់ហើយខ្ញុំធ្វើវីដេអូប្រហែលសតវត្សអីដែលមាន sponsor ដូចគេទេពេជ្រខ្លួនឯងបុកតតដៃប្រហើយតោះឥឡូវយើងនិយាយរឿងក្នុងចិត្តប៉ុណ្ណឹងបានហើយយើងត្រឡប់មកការចាប់ event យើងវិញគ្នាដូចជាអស់ចិត្ត300ពេជ្រហើយគ្នាយើងតាន់បានមួយផងតោះឥឡូវយើងចាប់ដាក់ម្ដងទៀតអត់ទៀតនេះដូរលេខបានស្រឡាញ់អាថងហ្នឹងតាតោះឥឡូវដាក់5ដងទៀតនិយាយរួមខ្ញុំសល់អា Free Fire អាឈុតណារឿងរឿងលយលយអញ្ចឹងវាដាក់ថ្លៃគ្នាវាដាក់ស250 point អា250 point អញ្ចឹងបើយើងពីដំបូងឡើយយើងមាន0 point ហ្នឹងអាហ្នឹងមានតែ3000ពេជ្រអីហ្នឹងឯងគ្នាយើងឯងតែជាមួយខ្ញុំនឹងចូលទាំងអស់ទេគ្នា Okay. ឥឡូវយើងចូលអាសមួយគ្នាម៉ែណាចូលស្បែកជើង អាម៉េចទេ មកមិញខំអស្មាវាចូលអសគ្នាអត់ចូលអាខៀវបានចូលអសមួយក៏បានដែរមានណាទៅចូលស្បែកជើងណាឆ្កយឥឡូវយើងទៅដូរ hero វិញគ្នាដាក់ hero ស្រីមួយមើលដាក់ hero ស្រីហើយយើងចាប់ម្ដងចាំដាក់ hero ប្រុសវិញឥឡូវយើងដាក់ hero ស្រីហើយអាហ្នឹងស្រីក៏ពាក់បានដែរគ្នាតោះឥឡូវយើងដាក់យកប្រហើយទៅផ្លឹបផ្លឹបផ្លឹបស៊ីដីទៀតចប់តោះទៅដូរ hero ដាក់ប្រុសវិញដាក់ប្រុសវិញមើលក្លូនណាងតោះឥឡូវយើងដាក់ផ្លឹបទៅចូលអសប្រហើយគ្នាបានហើយបានអសមួយដែរកុំឲ្យថា Free Fire វាដាច់ចិត្តពេកគ្នាបានចូលអសមួយក៏គ្រាន់បានដែរ2000ពេជ្រហើយសល់ប្រហែលពេជ្រទៅគ្នាយើងអើយតើយើងមើលពេជ្រយើងមើលតើវាសល់ប្រហែលពេជ្រអីសល់1000ពេជ្រជាងតើតែយកមិនបានទេគ្នាដល់មិនទេ Free Fire អស់សង្ឃឹមនឹង Free Fire ប្រហើយខ្ញុំដល់ពេលអញ្ចឹងពេកទៅចិត្តអស់ពេជ្រណានៅបាន972ពេជ្រទេចូលមកចូលមកចូលមកចុកងាប់អញ Free Fire លេងមែនតើណា Free Fire ចូលអានោះមួយមកនោះចូលអានោះមួយឈប់ចាប់ប្រហើយនោះអាដូរឈ្មោះបាននោះអាពណ៌ខៀវអាលេខ95ចូលអាហ្នឹងមួយលែងចាប់ប្រហើយមើលវិធីចរិតដល់កប្រហើយហ្នឹងចុចចុចចុចយកប្រហើយទៅបីអាចុចយកចុចយកអញ្ចឹងភាគរយបានណាគ្នាហើយចុចយកចុចយកចប់អស់ពេជ្របាត់ហើយហ្នឹងសល់76ពេជ្រធ្វើស្អីចាញ់ចាប់ម្ដងម្ដងមើលក៏លោអាចុងក្រោយវាសំណាងតោះឥឡូវយើងដាក់មួយទៅបើយើងអស់ពេជ្រអីគ្នាដាក់25ពេជ្របានអត់តែចូល2យកមកធ្វើស្អី2ដាក់ទៀតមើលចប់ហើយចប់ហើយគ្នាឥឡូវសម្រាប់តែយើងអត់បានគ្នាចាំមានពេជ្រចាំដាក់យកទៀតសំខាន់ឥឡូវកំពុងដាច់លុយបើមាន fan ណាចិត្តល្អដាក់ VIP ឲ្យ idol មួយមើលអត់មាន fan ណាសួរតែ idol យក VIP អត់មានតែ fan មកសុំពេជ្រ idol វិញអើយដល់ក៏ OK គ្នាយើងនិយាយលេងគ្នា bye bye.